បាទសួស្តីបងប្អូនទាំងអស់គ្នាជំរាបសួរថ្ងៃថ្ងៃនេះមកខកគម្រោងតាមពិតអត់មានគម្រោងទេថ្ងៃនេះតែគាត់ថាចៃដន្យចេញពីប្រជុំមកឃើញកូនក្រុមគាត់សម្អាតឡានរៀបចំជូនភ្ញៀវហើយអធិស្ឋានភ្ញៀវផងថ្ងៃនេះមានបរិຫານលេខផ្លាក់លេខក៏ទៅរៀបចំជូនភ្ញៀវថ្ងៃនេះឃើញវាថ្មីពេកអញ្ចឹងហើយចង់ឲ្យបងប្អូនមកមើលប្រជុំជួនកាលបងប្អូនយើងឃើញឡានរបស់យើងដាក់តាំងលក់ជាទូទៅនៅអមខាយើងមានទុកសគួរប្រឡោះដើម្បីតម្លាក់កុងតឺន័រអញ្ចឹងហើយដីហុយភ្លៀងត្រូវទឹកភ្លៀងអញ្ចឹងយើងកាត់ទៅឡាននៅដាក់តាំងលក់អត់ស្អាតស្អាតទេអូខេតែអត់ឃើញវាប្រឡាក់ដីប្រឡាក់អញ្ចឹងតែនេះក៏រៀបចំហើយយើងថាយើងធ្វើផ្លាក់លេខជូនភ្ញៀវហើយយើង complete everything ហើយអញ្ចឹងវាគួរឲ្យចាប់អារម្មណ៍អញ្ចឹងឆ្លៀតឱកាសនេះបង្ហាញបងប្អូនជាប្រជុំឡានដែលរៀបចំហើយនេះគឺ RX350 បាទ RX350 ឆ្នាំ08បងប្អូនឆ្នាំ08ហើយអានេះបើគិតអាយុវាចូល15ឆ្នាំបាទអាយុ15ឆ្នាំតែរូបរាងគឺអត់ដូច15ឆ្នាំសោះខ្ញុំមានអារម្មណ៍ថាអត់ដូច15ឆ្នាំទេអូខេអញ្ចឹងណាដូចបើនារីវិញក្មុំ18ឆ្នាំវិញអូខេហ្នឹងហើយហើយអរគុណបងប្រុសហងគាត់ថាគាត់បានមើលវីដេអូខ្ញុំដែលរៀបរាប់អំពីX350នេះហើយគាត់ពេញចិត្តអូខេអ្វីដែលយើងបានប្រាត់គាត់ហើយយើងអត់មានកុហកទេគឺជាក់ស្ដែងអញ្ចឹងមែនបងប្អូនគឺវាស្អាតវាប្រណិតមែនតែន Lexus នៅតែប្រណិតអញ្ចឹងយើងមើលខាងក្នុងថ្មីមែនតែនបាទឡាននេះថ្មីមែនតែនបន្ទាប់ពីរៀបចំចំរួចអ្នកគូនទៀតអាចដាក់រូបភាពយើងនៅអាមេរិកជូនបងប្អូនយើងបានមើលរូបភាពនៅអាមេរិកជាក់ស្ដែងបាទគឺប្រណិតបងអត់ចាញ់ឡានខ្លាញ់កោទេបងប្អូនណាអត់ចាញ់ខ្លាញ់កោទេតែតម្លៃថោកជាងខ្លាញ់កោបាទគុណភាពមិនហ៊ាននិយាយប៉ុន្តែខ្ញុំជឿជាក់ថាវាល្អប្រើហើយគ្រឿងបន្លាស់ធូរថ្លៃអូខេម៉ាស៊ីនពួកនេះហៅ bulletproof ណាគឺវាធន់ជាមួយគ្រាប់កំភ្លើងហ្មងវាសារគេបកនៃចំគឺវាធន់ជាមួយគ្រាប់កំភ្លើងហ៎ bulletproof ម៉ាស៊ីនស្ងាត់បើឆេះហើយអត់ដឹងទេបងប្អូនតោះទៅដាក់គៀកមែនតើណាតោះដាក់ម៉ៃចិត្តខ្ញុំដាក់ម៉ៃចិត្តມັນលឺណាយ៉ាបងប្អូនប្រហែលលឺហ៎អូខេអញ្ចឹងម៉ាស៊ីនស្ងាត់អែមែនតើបន្ទាប់ពីយើងដូរប្រេងម៉ាស៊ីនប្រេងប្រអប់លេខប្រេងប្រាំងជូនភ្ញៀវគឺកន្លែងភ្ញៀវគាត់យក free 10មុខបងប្អូនបច្ចុប្បន្នយើងមាន promotion ពិសេសជូនភ្ញៀវគឺ free 10មុខបងប្អូនណា free 10មុខអូខេយើងមានកង់ថ្មីបាទកង់ថ្មី4គ្រាប់ហើយនៅអមខាគឺយើងដាក់ Westlake brand របស់ថៃឲ្យបងប្អូនយើងអត់ដាក់ brand ឲ្យតែរួចទេជីអត់ស្រួលជីមានបញ្ហាអត់ទេយើងដាក់ brand ដែរទទួលយកបានកង់ថ្មីអញ្ចឹងណាអញ្ចឹងម៉ាស៊ីនបងប្អូនមកមើលម៉ាស៊ីនអូខេថាអគុយនេះ3ឆ្នាំបងប្អូនអគុយនេះអូខេខែ3ឆ្នាំ2020អ្នកគូនទីយកចិត្តតិចមកបងប្អូនម៉ាស៊ីនឆេះអែមមែនតើបាទឡាននេះអែមមែនតើអូខេយើងលាងសម្អាតជូនភ្ញៀវរួចជាស្រេចអញ្ចឹងណាបងប្អូនអូខេម៉ាស៊ីនគ្រឿងក្នុងគ្រឿងក្រៅកង់អញ្ចឹងនៅពេលដែលរៀបចង់បង្ហាញបងប្អូនថាវីដេអូនេះគ្រាន់តែចង់បង្ហាញថានៅពេលយើងរៀបហើយគឺវាថ្មីអញ្ចឹងបងប្អូនអូខេអត់ចាញ់ឡើងខាងកោទេបងប្អូនណាអូខេគឺថ្មីមែនតើទាំងខាងក្រោយណាគ្រូនទៀតមកខាងនេះអូខេយើងដាក់កាមេរ៉ា VIP ជូនបងប្រុសទៀតណាស្បៃពុកអីត្បិតតែមានស្លាកស្នាមអញ្ចឹងមែនណាប៉ុន្តែបងប្អូនមើលសាច់ពុកបាទសាច់ពុកគឺនៅគុណភាពចាំថាគុណភាពសាច់ស្បៃក្រាស់មែនតើបាទអូខេខាងក្រោយក៏ដូចគ្នាបងប្អូននៅខាងក្រោយក៏ដូចគ្នាបាទគឺប៉ណិតមែនតើបងប្អូនអត់ចាញ់ឡានថ្មីនេះកង់ថ្មីបងប្អូនតែមិនតាន់បកអូខេយើងបកតែថ្មីកង់ថ្មីជូនភ្ញៀវ4គ្រាប់អូខេវាក្រោយបាទបាទណាគឺជូនភ្ញៀវអូខេនេះបច្ចាក់យើងបានដូរប្រេងហើយសល់ប្រេងអូខេពិសេសមែនតើបងប្អូនថ្មីអូខេហ្នឹងហើយមានតែប៉ុណ្្នឹងឯងវីដេអូបងប្អូនអូខេឆ្លៀតឱកាសនេះក៏បង្ហាញហើយអរគុណដល់បងប្អូនតែងតែគាំទ្រតែងតែស្រឡាញ់តែងតែទុកចិត្តចំពោះអមខាហើយក៏ដូចជារូបខ្ញុំផ្ទាល់ហើយសង្ឃឹមថាយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀតហើយបងប្អូនមានមតិយោបល់ចង់ឲ្យខ្ញុំណែនាំលើរថយន្តផ្សេងក្រៅពី
vậy để dương miến rồi miến để dương nam bông bông trong ai dương này nó chui comment chui bắt đầu dương bò và thái là bây dương và cài video và to tiệt ok này ông con trai bông bông chỉ liền là ngon đi bà.